ោរាសាស្ត្រឆ្នាំទាំង12ប្រចាំថ្ងៃអង្គារទី29ខែតុលាឆ្នាំ2024ឆ្នាំជូតឆ្នាំជូតរាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតថ្ងៃនេះរាល់ឧបទ្រពចង្រៃមិនមកយាយីនាំជួបការលំបាកទៀតទេហើយដំណើរជីវិតក៏មានភាពរលូនល្អគួរសមឡើងវិញការប្រកបការងារឃើញថាបើលោកអ្នកចង់ជួបចរចាឬនិយាយអ្វីមួយដែលជារឿងសំខាន់ជាមួយចៅហ្វាយនាយឬធ្វើអ្វីមួយតែងហុចផលល្អជាងអាក្រក់ជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខគួរសមម្ល៉េះហើយជាឱកាសល្អក្នុងការបណ្ដាក់ទុនឬធ្វើអ្វីមួយព្រោះតែងហុចផ្លែផ្កាគួរជាទីពេញចិត្តអញ្ចឹងដែរចំណែកឯបញ្ហាគូស្នេហ៍កំឡោះក្រមុំឬពោះម៉ាយនីម៉ាយក្ដីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារគឺជាពេលវេលាល្អណាស់ឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតផ្ដល់ផលល្អសម្រាប់លោកអ្នកចរចាឬតំណាក់តំណងអ្វីមួយពីព្រោះថាផ្ដល់ផលល្អដូចសពមួយដងនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារសំខាន់ឬភារៈធំធំពីព្រោះថាតែងឆ្លើយតបនៅផ្លែផ្កាក្រាន់គាត់ដូចបំណងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទាំងការជួញទីចិត្តទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកតែងមានភាពសុខដុមនិងអាចរកផលកម្រៃក្រាន់ជាទីកក់ដៅចំណែកឯសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានលក្ខណៈទុំជោហើយជាពេលវេលាល្អសម្រាប់រៀបចំអាពាហ៍ពិពាហ៍បំផុតឆ្នាំខាលឆ្នាំខាលរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមការរស់នៅមិនមានអ្វីប្រទាំងប្រទឹងគួរកត់សម្គាល់ទេហើយបើមានការប្រយ័ត្នប្រយែងនោះដំណើរជីវិតមានភាពរលូនល្អដូចសពមួយដងនៅថ្ងៃនេះការប្រកបការងាររបស់លោកអ្នកគួរប្រសើរគួរសមហើយបើទោះបីធ្វើអ្វីក៏តែងមានការចម្រើនលូតលាស់សន្សឹមសន្សឹមទៅមុខជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរបើចង់សាក់លបងជួញឆ្ងាយក៏តែងផ្ដល់ផលល្អល្អមកវិញផងដែរគូស្វាមីភរិយាមានភាពល្អកល្អិនល្អគួរសមនិងមានសុភមង្គលក្នុងក្រុមគ្រួសារផងដែរឆ្នាំថោះឆ្នាំថោះរាសីក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះទោះបីធ្វើអ្វីក៏ដោយលោកអ្នកមិនត្រូវមានក្តីសង្ឃឹមឲ្យខ្លាំងក្លាពេកទេព្រោះថាផលអាក្រក់អាក្រក់នោះក៏មានតាមជាប់មួយចំនួនដែលត្រូវពិបាកឆ្លងកាត់ផងដែរក្នុងពេលនេះលោកអ្នកកើតមានបញ្ហាក្នុងដំណើរជីវិតបន្តិចពិសេសការងារជួបរឿងខ្វាយខ្វល់ច្រើនតែយ៉ាងណាក៏ដោយក៏មិនជួបភ្ជុះភ្លៀងដែលរហូតស្រែងមិនចេញនោះទេសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើចង់បោះទុនតូចធំមិនទាស់ខុសអ្វីទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនចាញ់បោកគេរីឯបញ្ហាស្នេហាប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនីរដូវខែវស្សាអញ្ចឹងដែរឆ្នាំរងឆ្នាំរងរាសីក្នុងថ្ងៃនេះគឺស្រុតចុងនៅថ្ងៃនេះដោយសារដួងរាសីស្រុតចុះហេតុនេះនាំឲ្យមានការប្រែប្រួលទាំងខាងអារម្មណ៍និងកិច្ចការងារមួយចំនួនការប្រកបការងារតែងមានបញ្ហារាំងស្ទះហើយពិសេសអាចមានទាស់សម្ដីជាមួយអ្នកនៅក្បែរខ្លួនបន្តិចបន្តួចផងអ្នកប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោភលន់ឡើយបើពំនោះទេប្រយ័ត្នបានបាត់ដៃទៅទេត្រឡប់មកផ្ទះវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការបង្កថ្នាំងថ្នាក់និងមានការនឿយណាយផ្លូវចិត្តច្រើនឆ្នាំម្សាញ់ឆ្នាំម្សាញ់រាសីក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីមួយអាចសម្រុកបានហើយពីព្រោះថាខាងមុខនឹងមានកិច្ចការងារច្រើនទៀតកំពុងរង់ចាំបានលោកអ្នកមានការសម្រុកការងារទូទៅធំបានពេញទីនោះផ្លែផ្កាហត់មកវិញក៏តែងឆាប់រហ័សផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកចេញធ្វើចំនួនទីចិត្តទីឆ្ងាយត្រូវចេះធ្វើសត្រូវឲ្យខ្លាំងជាមិត្តហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកភាពឈ្នានីសដាក់ខ្លួននោះទេ
ទៅអ្វីអ្វីល្អប្រពៃបំផុតរីឯបញ្ហាស្នេហាប្រស្រីមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អប្រពៃឆ្នាំមមីឆ្នាំមមីរាសីក្នុងថ្ងៃនេះគឺស្រុកចុងការរស់នៅលោកអ្នកតាំងតែចងចាំពាក្យចាស់ថាការសន្សំសេចក្តីសុខគឺជាទ្រព្យធនទុកក្នុងខ្លួនពីព្រោះថាគ្មានអ្វីដែលមានតម្លៃស្មើសេចក្តីសុខនោះឡើយការប្រកបការងារទោះជាមានបញ្ហាអ្វីក៏ដោយលោកអ្នកត្រូវធ្វើចិត្តឲ្យត្រជាក់ហើយយកប្រាជ្ញាជាអាវុធក្នុងការដោះស្រាយទើបជាការប្រពៃបំផុតអ្នកប្រកបរបររកស៊ីជួញដូរវិញមិនគួរទុកចិត្តអតិថិជនពេកទេប្រយ័ត្នត្រូវចាញ់បោកគេអាសាឥតការរីឯបញ្ហាសេចក្តីស្នេហាប្រស្រីមានតែការតោះតោយនិងនឿយណាយព្រោះតែការមិនសូវទុកចិត្តគ្នាឆ្នាំមមែឆ្នាំមមែរាសីក្នុងថ្ងៃនេះគឺស្រុតចុងថ្ងៃនេះមានបញ្ហាខ្លះខ្លះចូលយាយីម្ល៉េះហើយក៏បីប្រយ័ត្នប្រយែងទើបពុំមានរឿងរ៉ាវអាក្រក់កើតមានឡើងការប្រកបការងារតែងលេចចេញនៅបាតុភិបមិនល្អនិងមានការរិះគន់ពីអ្នកដទៃផងដូចនេះក៏បីត្រូវចេះអត់ធ្មត់អ្នកប្រកបរបររកស៊ីជួញដូរជួបបញ្ហាលំបាកក្នុងការរកប្រាក់ចំណូលបន្តិចឯប្រាក់កម្រៃទៀតសោតតើតែខិតខំខ្លាំងទើបរកប្រាក់ចំណូលចិញ្ចឹមឆ្នាំបាយរស់រីឯបញ្ហាសក្តិស្នេហាកំឡុកក្រមុំកើតមានការរកម្មរកុសនិងមិនសូវចេះអត់អោនឲ្យគ្នាទេឆ្នាំវើកឆ្នាំវើករាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅពេលនេះជិតឆ្លងផុតដួងរាសីស្រុតចុះខ្លាំងហើយនៅក្នុងអំឡុងពេលនេះដែរលោកអ្នកនឹងជួបនៅព្យុះបញ្ហាទាំងផ្លូវកាយនិងផ្លូវចិត្តបញ្ហាការងារនិងប្រកាសមិនចោតជាបញ្ហាទេនឹងបើមានការឈ្មោះឈ្មោះតែងជួបសេចក្តីសម្រេចដោយគប់បំណងអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកត្រូវចេះចាយវាយប្រកាសត្បិតត្បៀតខ្លះកុំខ្ជះខ្ជាយដៃធំព្រោះបានមានប្រាក់ទុកក្នុងបង្វេចក្រែងអាចជួយដោះតល់នៅរាល់គ្រាលំបាកនាថ្ងៃខាងមុខរីឯបញ្ហាស្នេហាប្រស្រីមានភាពស្រស់ស្រាយព្រោះតែម្នាក់ម្នាក់មានការយកចិត្តទុកដាក់ចំពោះគ្នាក្រាញ់បាវជាងមុនងាកមកឆ្នាំរកាឆ្នាំរការាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកអាចសម្រុកធ្វើអ្វីមួយបានហើយពីព្រោះថាផលតែងឆ្លើយតបមកវិញក្រាន់គប់ដូចបំណងការប្រកបការងារលោកអ្នកអាចត្រូវចវាយនាយអាណិតស្រឡាញ់និងលើកសរសើរថែមទៀតចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំចំណែកឯសម្ព័ន្ធស្នេហាកំឡុកក្រមុំមានការយកចិត្តទុកដាក់និងផ្អើលល្ហែមចំពោះគ្នាល្អប្រពៃឆ្នាំចឆ្នាំចរាសីក្នុងថ្ងៃនេះគឺស្រុតចុងការរស់នៅចូលប្រយ័ត្នការចំលោះវិវាទណាមួយព្រោះតែពាក្យសម្ដីទាំងខ្លួនឯងនិងអ្នកដទៃក្រៅពីនេះលោកអ្នកត្រូវមានហេតុផលត្រឹមត្រូវពុំនោះទេរឿងរ៉ាវអាក្រក់ងាយកើតឡើងចំពោះមុខណាស់ដោយឡែកសម្រាប់កិច្ចការងារតូចធំក៏តែងពុំសម្រេចដូចក្តីបំណងផងនោះឡើយអ្នកប្រកបរបររកស៊ីជួញដូរពុំមានការរីកលូតលាស់ទៅមុខគួរជាទីកត់សម្គាល់ទេហើយក៏មិនមានការថយក្រោយដែរគឺដូចសពមួយដងចំណែកឯសម្ព័ន្ធស្នេហាកំឡុកក្រមុំជួបរឿងខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់ប្រកាន់ចិត្តខ្លាំងម្ល៉េះហើយការកើតរឿងរ៉ាវប្រទាំងប្រទឹសងាយផ្ទុះខ្លាំងណាស់ឆ្នាំកលឆ្នាំកលរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមក្នុងថ្ងៃនេះលោកអ្នកត្រូវប្រយ័ត្នបញ្ហាអារម្មណ៍កើតជារឿងរ៉ាវទាស់ទែងជាមួយអ្នកដទៃដោយប្រការណាមួយការប្រកបការងារមានទាំងរឿងរ៉ាវល្អនិងរឿងរ៉ាវអាក្រក់នៅលាយឡំគ្នាដែលធ្វើឲ្យលោកអ្នកមានទាំងរឿងរ៉ាវសប្បាយចិត្តនិងរឿងរ៉ាវទុកលំបាកតែងកើតឡើងទន្ទឹមគ្នាច
ំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរលោកអ្នកត្រូវលៃលកគិតគូរបញ្ជីប្រកាសឲ្យបានច្បាស់លាស់ហើយត្រូវទូទាត់ឲ្យរួចរាល់ប្រយ័ត្នកើតចំនួនវិវាទដោយប្រការណាមួយចំណែកឯសម្ព័ន្ធស្នេហាកំឡុងក្រមុំចូលប្រយ័ត្នក្រុមមនុស្សទី3ចាក់ដើមនាំឲ្យកើតចំនួនវិវាទ